ស្ថិតនៅក្នុងស្ថានភាពគោកំពុងតែមានសង្គ្រាមពីការឈ្លានពានពីស្រូវស្ដេចទ្រង់ត្រាស់បញ្ជាឲ្យមេទ័ពរបស់ខ្លួនម្នាក់លើកទ័ពចេញទៅកម្ចាត់ចោលឈ្លានពានទាំងនោះចេញពីព្រំដែនរបស់ខ្លួនឲ្យបានឆាប់បំផុតមេទ័ពក្លាហាននោះមិនបង្អង់យូរទេក៏បានលើកទ័ពចេញភ្លាមដោយបានឆ្លងកាត់ភូមិមួយដែលធ្លាប់ល្បីថានៅទីនោះមានអ្នកស្រុកម្នាក់ពូកែលេងអុកជាងខ្លាំងហើយនៅតំបន់នោះពុំមានអ្នកណាលេងឈ្នះគាត់ឡើយដោយសារតែល្បីដូច្នេះមេទ័ពបានបញ្ជាឲ្យកងទ័ពឈប់សម្រាកនៅពីមុខខ្ទមចាស់របស់គាត់ហើយធ្វើជាចូលសុំទឹកផឹកម្ចាស់ផ្ទះក៏បានអញ្ជើញលោកមេទ័ពចូលក្នុងផ្ទះដើម្បីជូនទឹកពិសាជាការរាក់ទាក់ផងមេទ័ពនោះបានអរគុណហើយសួរទៅកាន់គាត់ថាខ្ញុំល្បីឈ្មោះលោកយូរមកហើយថាជាមនុស្សពូកែលេងអុកជាខ្លាំងគ្មានអ្នកណាលេងឈ្នះលោកទេតើនេះជារឿងពិតបុរសវ័យចំណាស់នោះញឹមហើយប្រកែកភ្លាមយ៉ាងប្រញាប់មេទ័ពនោះនៅតែមិនអស់ចិត្តក៏បានស្នើសុំដល់ម្ចាស់ផ្ទះលេងអុកមួយក្តារដើម្បីជំរះមន្ទិលសង្ស័យនេះព្រោះមេទ័ពក៏ជាអ្នកពូកែលេងអុកម្នាក់ដែរបុរសវ័យចំណាស់ដែលជាម្ចាស់ផ្ទះនោះដោយការគោរពលោកមេទ័ពនិងការទុកមុខឲ្យផងគាត់ក៏ទទួលសំណើនេះរួចគាត់បានលើកក្តារអុកចេញមកដើម្បីលេងជាមួយមេទ័ពក្នុងការប្រកួតក្តារដំបូងមេទ័ពបានយកឈ្នះលើម្ចាស់ផ្ទះនោះពួកគេក៏បានលេងជាលើកទី2ម្ដងទៀតការប្រកួតជាថ្មីបានចាប់ផ្ដើមតែលោកមេទ័ពនោះក៏នៅតែឈ្នះទៀតដោយឃើញដូច្នេះលោកមេទ័ពសប្បាយចិត្តជាខ្លាំងរួចញឹមហើយគិតក្នុងចិត្តថាគាត់បានផ្ទួអ្នកខ្លាំងដែលល្បីល្បាញខាងលេងអុកនេះបានហើយការបញ្ចប់ក្នុងការសាកល្បងគ្នារួចរាល់មេទ័ពបានអរគុណដល់ម្ចាស់ផ្ទះរួចលាចេញទៅច្បាំងបាត់ទៅកន្លងមកបានប្រមាណខែបានលេចចូលដំណឹងថាមេទ័ពដែលធ្លាប់លេងអុកជាមួយគាត់ទទួលបានជ័យជំនះកំពុងតែវិលមករាជធានីវិញតាមផ្លូវដែលគេធ្លាប់ឆ្លងកាត់នេះបុរសចំណាស់ម្ចាស់ផ្ទះនោះត្រេកអរក្នុងចិត្តនឹងជ័យជំនះនេះក៏រងចាំជួបលោកមេទ័ពដើម្បីបង្ហាញពីការត្រេកអរនេះមេទ័ពនោះក៏បានមកដល់មុខផ្ទះរបស់គាត់រួចចុះមកអរគុណដល់ម្ចាស់ផ្ទះដែលជាអ្នកមានគុណធ្លាប់បានឲ្យទឹកដល់គាត់ពិសាមុនពេលចេញច្បាំងពួកគេបានជ័យគ្នាលេងយ៉ាងសប្បាយចិត្តប៉ុន្តែមុននឹងពួកគេលាគ្នាមេទ័ពនោះចង់លេងអុកម្ដងទៀតដើម្បីជាការកម្សាន្តមុននឹងចាក់ចេញទៅការលេងអុកលើកនេះគឺផ្ទុយនឹងលើកមុនដោយលោកមេទ័ពចាញ់ម្ដងហើយម្ដងទៀតតែគាត់មិនអស់ចិត្តនៅតែលេងជាច្រើនលើកច្រើនសារតែមិនអាចយកឈ្នះម្ចាស់ផ្ទះបានសូម្បីតែមួយក្តារសោះដូច្នេះមេទ័ពបានសួរទៅម្ចាស់ផ្ទះថាតើនេះមានន័យយ៉ាងម៉េចព្រោះពីមុនចេញច្បាំងយើងលេងជាមួយគ្នាតែលោកលេងមិនឈ្នះខ្ញុំទេតែពេលនេះខ្ញុំលេងមិនឈ្នះលោកវិញសូម្បីតែម្ដងម្ចាស់ផ្ទះគាត់បានប្រាប់ថាការពិតមុនពេលដែលលោកមេទ័ពចេញច្បាំងខ្ញុំបានបន្ធូរដៃឲ្យលោកមេទ័ពដើម្បីមានទឹកចិត្តចេញច្បាំងនិងត្រូវយកជ័យជំនះមកជូនដល់នគររបស់យើងបើខ្ញុំលេងឈ្នះលោកមេទ័ពមុនពេលចេញច្បាំងនោះលោកមេទ័ពនឹងអស់ទឹកចិត្តច្បាំងហើយនឹងមិនអាចយកជ័យជំនះលើស្ត្រូវបានឡើយតាមរយៈសាច់រឿងនេះយើងអាចសិក្សាបានថាការដែលយកចំណេះដឹងទៅសាកល្បងគ្នាប្រកួតប្រជែងគ្នាដើម្បីយកឈ្នះចាញ់វាមិនជារឿងល្អនោះទេដូចជាពាក្យមួយថាភ្នំមួយខ្ពស់នៅមានភ្នំមួយខ្ពស់ទៀតដូច្នេះអ្វីដែលយើងគួរធ្វើគឺការយកចំណេះដឹងដែលមានទៅបម្រើប្រយោជន៍ដល់សង្គមជាតិមនុស្សជាតិលើចំណេះដឹងមិនមែនទុកសម្រាប់អួតគ្នាទេតែទុកសម្រាប់ប្រើការនៅពេលចាំបាច់ដូចជាលោកមេទ័ពពូកែច្បាំងតែមិនពូកែលេងអុកចំណែកឯអ្នកពូកែលេងអុកតែមិនមែនជាអ្នកខ្លាំងខាងច្បាំងលើសមរភូមិទេ